សាក់មិន AI ណា អូសា មិន AI អូ នេះទ្វា8 អូ ក៏ទ្វា8ហ្នឹងបានរត់រួច ខ្ញុំចាំ ញប្រាប់ប្រហែលសាហើយហ៎អញប្រាប់ប្រហែលសាហើយថាកុំឲ្យឯងរាប់អានជាមួយនឹងបុគ្គលដែលគ្មានតម្លៃក្នុងសង្គម បងស៊ីរ៉ាកាចាស់ អីអាចាស់ម៉េចចាស់មួយក្មេងនិយាយអត់មានដឹងថាណាចាស់ណាក្មេងទេតែលបែងហើយគឺគ្មានគិតបងគ្មានគិតបងទេមានគិតបងគ្មានគិតបងទេមិនចង់វាយទេមិនចង់វាយទេអញស្អប់បំផុតអាកូនវាអត់របបចឹងហើយអាអ្នកស៊ីនោះក៏ឆ្ងល់មិនបានអីឃើញក្មេងចឹងហើយឲ្យមួយម៉ាត់ទៅឲ្យគ្នាអស់ចិត្តមិនឲ្យទៀតកន្លោះស្ដោកលុយអត់ព្រមហហស៊ីយកមកឲ្យម៉ែទេមកយកលុយពីម៉ែវិញម៉ែលក់ឲ្យទៅត្រុកលក់អត់ដាច់ទេឃើញទេ អើទឿដែរនេះ បាទឯងនិយាយបងស្ទៀលគេចិត្តងាប់ចឹងហ្មងហ៎បាំងចឹងហ្មងហ៎ ចិត្តងាប់ហ៎ ទេបាំងយកចេះ អាហ្នឹងម៉ូតូស្ទាវធម្មតាទេទៅរៀនអី បាទទៅរៀននិយាយបងឯងស្អាតស្ទៀវស្អាតបងខ្ញុំចង់ធ្វើដូចបងឯងដែរ អាសាក់មិន AI ណា អូសា មិន AI អូ នេះទ្វា8 អូ ក៏ទ្វា8ហ្នឹងបានរត់រួច ខ្ញុំចាំ អញប្រាប់ឯងប្រហែលសាហើយហ៎អញប្រាប់ប្រហែលសាហើយថាកុំឲ្យឯងរាប់អានជាមួយនឹងបុគ្គលដែលគ្មានតម្លៃក្នុងសង្គម បង មិនក៏ហែងហឹងម៉េះមិនក៏ហែងហឹងម៉េះ មិននឹងគុំហ៎ ខ្ញុំចង់ណែនាំវាថាឲ្យវាទៅរៀនដឹងទៅរៀនឲ្យលុយឯងទៅរៀនឯងអត់ទៅរៀនទេឯងចង់ប្រព្រឹត្តជាមួយចឹងគេថារាប់អានមិត្តមិត្តរាប់អានអ្នកដុកទ័រដុកទ័ររាប់អានពេទ្យពេទ្យឯងរាប់អានហែងហែងរាប់អានអនាគតជើងកាំងឯងចឹងខ្ញុំជើងកាំងឯងមើលមើលមើលពីលគឺសាក់បែកខ្លួនឯងឯងមើលសង្គមជួយអាណារាប់អានរទេមនុស្សចរិតចឹងហ៎ឯងចង់ចឹងមែនណាឯងចង់ មីងឯងមកបដៅកូនមកស្ដីឲ្យ ខ្ញុំស្ដីបដៅវាកុំឲ្យវាធ្វើតម្រាប់តាមចឹងឃើញទេឃើញទេមើលសាក់ពេញខ្លួនចឹងម៉ែកោកខ្យល់ជេដល់ទៅពេលសាក់យកកបិតយកមកចូលចាក់ឃើញទេឡើងសោពេញខ្លួនវាអត់មានឈឺទេ មីងសាក់ខ្ញុំសាក់របស់ខ្ញុំសាច់របស់ខ្ញុំហើយមិនទៅពាក់ព័ន្ធនៃមួយមីង គ្រាន់តែថាកូនខ្ញុំវាក្មេងវាដូចជាกระดาษសចឹងបើសិននៅក្បែរកខិចផុកក្បែរអីវាទៀតមកប្រឡាក់អាกระดาษសហ្នឹងវាទៅជាกระดาษទៅរៀនទៅរៀនទៅតែរៀនទៅអត់ទេឯងបកាច់មកឈរនិយាយពិភាក្សាអីជាមួយអាមនុស្សសង្គមគេអត់រាប់អានណាហ៎ ចំ ខ្ញុំគ្រាន់តែស្ដីបដាវាអូនទាល់តែនៅមុខចឹងឲ្យវាដឹងថាអាស្ដីបដាហ្នឹងវាអាម៉េចអីឲ្យទៅតែរៀនក៏ពិបាកម៉េចអានេះវិញ ទេមីងនេះមិនបដៅកូនទេនេះមានបំណងថាខ្ញុំហ៎ហ៎អេនេះមីងខឹងដល់ខឹងអារឿងបដៅកូនគាត់មីងសមានហ្នឹង អឺខឹងម្លាយ តើគាត់មករៀលដាល់ដល់ខ្ញុំស៊ីរ៉ាកាចាស់ អីអាចាស់ម៉េច នេះអីហីអត់ចេះលេងបៀទេ ដងដៃមកអាចាស់ដៃនេះអាចាស់ទៀត អាកាចាស់នៅនេះរហូត ហ៎ស៊ីអា10គត់ តាលេងអីហ្នឹងតាវូលេងអី អាឃើញមុខឯងមួម៉ៅដល់មីងសមានមក អត់ទៅរៀនទេទៅរៀនណាគួយ បាទ ថែមហ៎ ដល់ទេ ទៅរៀនទៅអីទៅ បាទ ឯងទៅនៅហ្នឹងហ្នឹងម៉ែឯងមកហ្នឹង មកហ្នឹងដល់អញដល់ ឯងឃើញផឹកមិញឯងឃើញផឹកមិញឯង បាទ មករៀលដល់អញ ទីនេះតា សាក់អញសាច់អញ ញ៉ទៅគិត គាត់មកឈឺក្បាលវិលមុខអី មែនមែនអញនិយាយមែនមែនអញថាអាហ្នឹងវាចូលអត់ដល់សាលាអត់ដល់សាលាមែនហ៎ឯងឯងអត់ចូលដល់សាលាទេឯងឃើញអត់ទេលបែងលបែងហ្នឹងវានាំឲ្យវិនិច្ឆ័យឯងមើលចាស់មួយក្មេងចាស់មួយក្មេងនិយាយអត់មានដឹងថាណាចាស់ណាក្មេងទេតែលបែងហើយគឺគ្មានគិតបងគ្មានគិតបងទេមានគិតបងគ្មានគិតបងទេលេងលបែងទីទៀតលក់របស់ដល់ទៅពេលលក់របស់អស់យករបស់យកទៅប្រចាំអស់ពីប្រចាំទៅត្រូវលួចត្រូវឆក់ត្រូវប្លន់ត្រូវលួចត្រូវឆក់ត្រូវប្លន់អនាគតទៅបើមិនលួចក៏ឆក់ក៏ប្លន់ហើយនេះហើយហើយចង់ធ្វើតម្រាប់តាមហើយចង់ធ្វើតម្រាប់តាមមែន សម្រាប់តមីងសម្រាប់តាមមិន ខ្ញុំស្ដីបន្លែវាឲ្យវាទៅរៀនហែង ព្រឹកមិញ ឯងទៅតាមមើលឯងទៀតឯងទៅដល់ណាហែង ព្រឹកមិញ ឯងដឹងដែរថាលបែងវាគ្មានអាណាមានដូចថាលបែង ពួកអាលេងលបែងហ្នឹងសើពួកអត់គួរថា ដែរ ព្រឹកមិញខ្ញុំអាសាណា បាញ់លេងបាញ់អី អូយមេឃត្រជាក់ត្រជាក់អឺអឺអូយសាកជើងទានេះម្ដង សំខាន់តំណងខ្លាំងមែនតើហ្មងនេះដាក់ម្ទេសមួយមកអឺជាតិហ្មងដាក់ខ្ទឹមបន្តិចអឺជួយសាប់ហ្មងអឺដាក់បុកកតុយហេះនេះគឺចូលចិត្តខ្លាំងមែនតើខ្ញុំអឺអឺ មកសាកជ្រក់ដៃមឹកម្ដងអាជ្រក់ដៃមឹកជប៉ុននោះកំពុងតែល្បីខ្លាំងហ៎អូយអ៊ុយយ៉ា ពូធ្វើអីគេហ្នឹងពូ អូពូពងហុកបាយមួយកតុយហ្នឹង អូយតំណងណាពូណា មើលតំណងតា ចានោះគេហៅអីពូនោះ អូអានេះជ្រក់ជើងទាអត់ឆ្អឹងហ៎អានេះជ្រក់ក្តាមអានេះជ្រក់ដៃមឹករបស់ជប៉ុនហើយយើងទិញ3មុខទៅតែ10ដុល្លារឯងសំខាន់ឥឡូវមាន promotion ហើយឃើញច្រើនអញ្ចឹងមិនមែនពូទិញមកទាំងអស់ទេដោយសារតែឥឡូវ page របស់គេមាន promotion ឥឡូវបើទិញទាន់ promotion គឺសំណាងមែនទែនដោយសារតែនេះឃើញនៅជាក់ស្ដែងឃើញនៅក្នុងតុហ្នឹងឯងបើយើងទិញបុកកតុយហេ2គឺថែមបាន3ថែម3ហ្នឹងមានបុកកតុយហេមានកាពិផាវមានបុកកសាំងត្រីឆ្អើនិយាយទៅគឺ promotion ច្រើនហើយបើយើងទិញបុកកតុយហេអាធំ2ថែមប្រហុកបុកកសាំងអាធំមួយទៀតនិយាយទៅគឺចំណេញមែនទែនទិញឥឡូវហើយសំខាន់ណាបើសិនជាចង់បានទិញតាក់ទងទៅប្រាប់ម៉ាក់អូនឯងអូនឯងទិញទៅ page ជាមួយនឹងនេះ page របស់គេឈ្មោះកតុយហេផ្ទះអាឈីងបុកកតុយហេផ្ទះអាឈីងហើយបើសិនជាចង់បានជ្រក់ជើងទាអា3ឈុត10ដុល្លារនេះឆាតទៅ page មួយទៀតគឺជ្រក់ជើងទាឆ្ងាញ់ផ្ទះលេខ1ផ្ទះអាឈីងដូចគ្នា ចាំមើលអូនប្រាប់ម៉ាក់អូនអើយទិញអាហ្នឹងញ៉ាំដែរ ហ្នឹងហើយចាំប្រាប់ម៉ាក់អូនឯងឥឡូវមាន promotion អញ្ចឹងទិញលឿនលឿនឥឡូវអត់ទាន់គេ អញគាត់ទៅពូមិញអូនលេបទឹកមាត់10ដងហើយ មិនចង់វាយទេមិនចង់វាយទេអញស្អប់បំផុតអាកូនវាអត់របបចឹងហែងបើឈោមើលគេជ្រះចឹងហើយមើលគេមិនអោយហែងជ្រះមួយម៉ាត់ទេហ៎គេមិនអោយហែងជ្រះមួយម៉ាត់ទេគេឆ្ងោកគេឆ្ងោកគេតែមួយម៉ាត់គេមិនអោយហែងទេហែងនៅលេទឹកមាត់ចឹងណែឯងចឹងឯងខ្មាស់គេកុំឲ្យគេថាអញនឹងអត់ចេះស្ដីបដាកូនហ៎អត់របប ហើយមីឯងដៀលកូនឬមួយក៏ដៀលខ្ញុំនេះ ខ្ញុំស្ដីបដៅវាឲ្យវាដឹងអាគេកំពុងច្រាក់អីហីមកឈរមើលគេច្រាក់ហើយក៏អត់របបម៉េះហើយអាអ្នកស៊ីនោះក៏ឆ្ងោកមិនបានអីឃើញក្មេងចឹងហើយឲ្យមួយម៉ាត់ទៅឲ្យគ្នាអស់ចិត្តមិនឲ្យទៀត ដៀលដីឲ្យកូនក៏ថាឲ្យឯងនេះ ម៉ែសុំលុយ10000នោះម៉ែ អើយមានលុយណា10000កូនបើទំរៀបបន្លែលក់ហ្នឹងកូន ម៉ូតូខ្ញុំវាអស់សាំងនៅបញ្ញាប់ទៅធ្វើការម៉ែដល់ម៉ោងលុយ អត់ទាន់លក់បានលុយចាំតិចទៅតិចទៀតចាំយក ចាំតិចទៀតមិនដល់ម៉ោងហើយនេះមិនលុយនេះ10000ឲ្យចឹងមកចប់រឿងបែប រៀនមែនហ្នឹងមួយថ្ងៃហ្នឹងវាអត់ទៅរៀនមែនហ្នឹងវាដើរគ្រប់ទ្រព្យគ្រប់លហអើហើយមកហ្នឹងទៅចឹងណែណែហីទៅណាហើយទៅមើលតម្រាប់អត់ទៅរៀនចឹងកន្លោះស្ដោកលុយអត់ព្រមហោស៊ីយកមកឲ្យម៉ែទេមកយកលុយពីម៉ែវិញម៉ែលក់ឲ្យទៅត្រុកលក់អត់ដាច់ទេឃើញទេអាម៉ែអត់ឲ្យលក់ក្នុងកប៉ាល់យកទៀតអាហ្នឹងមានមនុស្សមើលច្រើនចុះបើអត់មានមនុស្សមើលច្រើនវាមិនអាកម៉ែវាយកលុយហ៎ អេល្មមបានហើយស្អីគេមកស្ដីថាឲ្យកូនខ្ញុំមកម៉េចអាកខ្ញុំយកលុយអាម៉េចពូខ្ញុំអត់មានអាណាមកអាកសម្រាប់ម្ដាយខ្លួនឯងចឹងទេកុំចេះតែនិយាយបដៅក្មេងបដៅឲ្យស្រួលបួកុំឲ្យវារៀនសូត្រតើអាសម្ដីខ្លួនឯងអាក្រក់ហ្នឹង